ឃើញខ្ញុំឃើញឃ្លីបមួយដែលម្ដាយទៅយំបច្ចុកបាយកបាយឲ្យកូនហូបនៅក្នុងទីមង្គមខាំងហ្នឹងខ្ញុំមើលទៅខ្ញុំថាសូមអូនកុំដូចពាក្យចាស់ហើយកុំគិតតាំងខ្លួនឯងថាកុំគិតខ្លួនឯងថាចាំតាខ្ញុំធំហើយខ្ញុំចេះគិតហើយអ្នកខ្លះថាអឺតាវាធំតាវាទៅវាចេះគិតហើយពេលវាចាស់ទៅនៅកុំគិតចឹងត្រូវតែគិតពីឥឡូវទៅពេលដែលប្អូននឹងក្តីត្រូវតែចេះគិតពីឥឡូវទៅមួយជីវិតចឹងពេលនេះខ្ញុំសូមផ្ដាំដល់ប្អូនឥឡូវពេលដែលឃើញបងប្អូនឥឡូវតែគាត់មើលទៅគាត់ឈាមរាវគាត់ដើរលេងយប់គាត់វាយគ្នាគាត់កាប់គ្នាឃើញខ្ញុំឃើញឃ្លីបមួយដែលម្ដាយទៅយំបច្ចុកបាយកបាយឲ្យកូនហូបនៅក្នុងទីមង្គមខាំងហ្នឹងខ្ញុំមើលទៅខ្ញុំថាសូមប្អូនកុំដូចពាក្យចាស់ហើយកុំគិតតាំងខ្លួនឯងថាកុំគិតខ្លួនឯងថាចាំតាខ្ញុំធំហើយខ្ញុំចេះគិតហើយអ្នកខ្លះថាអឺតាវាធំតាវាទៅវាចេះគិតហើយពេលវាចាស់ទៅនៅកុំគិតចឹងត្រូវតែគិតពីឥឡូវទៅពេលដែលប្អូននឹងក្តីត្រូវតែចេះគិតពីឥឡូវទៅត្រូវតែចេះគិតព្រោះអាណិតគាត់ប្រយ័ត្នដូចខ្ញុំពេលដែលចង់សុំទោសម្ដាយខ្ញុំអត់ខ្ញុំលេខបានសុំទោសគាត់ហើយគឺគាត់បានទៅចោលខ្ញុំបាត់ហើយមិនបានឃើញកូនជោគជ័យទេ